បងជិះដំបងខ្ញុំបាទយន់គម្រាមជាអ្នកសម្របសម្រួលនៅគ្លីនិកមិត្តយូដែលមានអាស័យដ្ឋាននៅទីក្រុងភ្នំពេញនៃប្រជាជាតិកម្ពុជាជាបន្តទៅនេះខ្ញុំបាទសូមណែនាំអស់លោកស្រីជួបជាមួយនឹងបងស្រីដែលជាមាតារបស់កុមារដែលកំពុងតែទទួលសេវានៅមិត្តយូបាទជម្រាបសួរបងចាជម្រាបសួរលោកគ្រូបងអត់ទោះជួយណែនាំបងខ្លួនបងតិចទេបងចាជម្រាបសួរខ្ញុំឈ្មោះស្រីណាងខ្ញុំមានកូនប្រុសម្នាក់អាយុ4ឆ្នាំកន្លះគាត់ឈ្មោះស្រីបុ
ដូចគ្នាអញ្ចឹងនៅពេលដែលបតគាត់មកទទួលសេវានៅមិត្តយូហើយបងដឹងថាតាំងពីពេលណាមកដែរបើតាមខ្ញុំដឹងគាត់មកទទួលសេវានៅមិត្តយូនេះតាំងពីឆ្នាំ2020ខែ8មកទល់ពេលនេះចូលកន្លះឆ្នាំជាងហ្នឹងនៅពេលដែលគាត់មកទទួលសេវានៅមិត្តយូបងមានសង្កេតឃើញគាត់រីករាយទេបងមកទទួលសេវានៅ clinic meet you ដំបូងគឺគាត់យំគាត់អត់ពេញចិត្តដោយសារគាត់មកទីនេះលើកដំបូងហើយជាលើកទី1សម្រាប់គាត់អញ្ចឹងចា៎ជួយបងមានសង្កេតឃើញថាតើមានអីដែលផ្លាស់ប្ដូរឬក៏រីកចម្រើនចំពោះគាត់នៅពេលដែលគាត់បានទទួលសេវា meet you រហូតដល់ពេលបច្ចុប្បន្នបើតាមខ្ញុំសង្កេតឃើញថាគាត់មកទទួលសេវាកម្មនៅ meet you ក៏ផ្លែកតាមកាបរិយានិងការមើលសម្លឹងទឹកមុខរបស់គាត់គាត់ឈប់បោកក្បាលឈប់យកក្បាលខ្លួនឯងទៅបោកនៅជញ្ជាំងឈប់យំឬក៏បោកខ្លួនគាត់ប្រែមកជាចេះស្ដាប់ហើយនឹងយល់ពីយើងនៅពេលដែលយើងហៅគាត់ឬក៏ប្រើគាត់បានខ្លះខ្លះជាងមុនច្រើនបាទបងឃើញថាមានការផ្លាស់ប្ដូរច្រើនចា៎បងយល់យ៉ាងម៉េចដែរចំពោះបុគ្គលិកឬក៏អ្នកជំនាញនៅ meet you ថាពួកគាត់មានជួយគ្រប់គ្រងបងចំណុចណាខ្លះដែរបងចា៎នៅ meet you គឺគាត់អ្នកជំនាញហើយនៅបុគ្គលិកនៅទីនេះគឺគាត់រួសរាយរាក់ទាក់ហើយគាត់តែងតែជួយលើកទឹកចិត្តជំរុញឬក៏ជួយណែនាំពីវិធីសាស្ត្រនៃការធ្វើយ៉ាងម៉េចដើម្បីជួយកូនរបស់យើងហើយគាត់បានជួយព្យាបាលផ្លូវចិត្តរបស់ខ្ញុំបានច្រើនជាងមុនអញ្ចឹងលោកគ្រូបាទបាទខ្ញុំឃើញថាមានការផ្លាស់ប្ដូរច្រើនចំពោះកូនបងចា៎តើបងមានអ្វីដែលជាចុងក្រោយសម្រាប់ការផ្ញើសារឬក៏ជាមតិផ្ដាំផ្ញើទៅកាន់មាតាបិតាដែលគាត់មានកូនហើយកូនរបស់គាត់មានបញ្ហាថាប្រហែលនឹងកូនបងដែរចាជាចុងក្រោយសូមផ្ដាយផ្ដាំទៅអាណាព្យាបាលដែលមានកូនប្រហាក់ប្រហែលឬក៏ដូចនឹងខ្ញុំសូមគុំទុកគាត់ចោលត្រូវផ្ដល់ការស្រឡាញ់គាត់បានច្រើនត្រូវសិតស្វែងរកអ្នកដែលជំនាញច្បាស់លាស់ដើម្បីជួយគាត់កុំឲ្យស្ដាយក្រោយឬយឺតពេលឬក៏ខូចចិត្តដូចជារូបនឹងខ្ញុំជាដើមបាទសូមអរគុណបងស្រីដែលចំណាយពេលវេលាដើម្បីតម្លៃនឹងការជួបរួមក្នុងកិច្ចសម្ភារជាមួយខ្ញុំបាទអរគុណបង